ៅថ្ងៃពុធ6រោចខែស្រាប់ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវថ្ងៃទី6ខែកញ្ញាឆ្នាំ2023វេលាម៉ោង 9:30 នាទីព្រឹកនៅទីក្រុងហ្សាកាតានៃសាធារណរដ្ឋឥណ្ឌូនេស៊ីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជួបសម្ដែងការគួរសមជាមួយព្រះចៅសូតង់ហាជីហាសាណាល់ប៊ុលគីយ៉ាមួយអ៊ីសាឌីនវ៉ាឌូឡាព្រះមហាក្សត្រនៃប្រ៊ុយណេដេរូសាឡាមជាកិច្ចចាប់ផ្ដើមសម្ដេចធិបតីបានបង្ហាញនូវការស្វាគមន៍ចំពោះជំនួបនេះនិងបានពំនាំការសួរសុខទុក្ខយ៉ាងកក់ក្ដៅពីសំណាក់សម្ដេចឌីជូប្រធានឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រថ្វាយជូនចំពោះព្រះចៅសូតង់ផងដែរសម្ដេចធិបតីបានលើកឡើងអំពីទំនាក់ទំនងដ៏ល្អរវាងកម្ពុជានិងប្រ៊ុយណេជាពិសេសក្នុងទិដ្ឋភាពនៃវិស័យការពារជាតិដែលសម្ដេចធិបតីបានធ្វើទស្សនកិច្ចមកកាន់ប្រ៊ុយណេកាលពីសម្ដេចធិបតីនៅជាមេបញ្ជាការកងទ័ពជើងគោកជាកិច្ចឆ្លើយតបព្រះចៅសូតង់សម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចធិបតីនិងបានរំលឹកអំពីមិត្តភាពដ៏ជិតស្និទ្ធរវាងព្រះចៅសូតង់និងសម្ដេចឌីជូប្រធានឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៅក្នុងជំនួបនេះសម្ដេចធិបតីនិងព្រះចៅសូតង់បានពិភាក្សាទៅលើទិសដៅអនាគតនៃការបង្កើនកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងប្រ៊ុយណេដែលផ្ដោតជាពិសេសទៅលើវិស័យការពារជាតិសន្តិសុខអប់រំនិងបណ្ដុះបណ្ដាលធនធានមនុស្សកសិកម្មក៏ដូចជាការផ្សារភ្ជាប់ទំនាក់ទំនងរវាងប្រជាជននិងប្រជាជននៃប្រទេសទាំងពីរសម្ដេចធិបតីនិងព្រះចៅសូតង់បានឯកភាពក្នុងការបង្កើនកិច្ចសហប្រតិបត្តិការលើការទប់ស្កាត់ឧក្រិដ្ឋកម្មឆ្លងដែនការផ្សារភ្ជាប់វិស័យឯកជនតាមរយៈសភាប្រជាកម្មនិងការគ្រប់គ្រងអនុវត្តយន្តការសន្តិនិទ្វេភាគីរវាងរដ្ឋមន្ត្រីការបរទេសនៃប្រទេសទាំងពីរជាកិច្ចបញ្ចប់ព្រះចៅសូតង់បានអញ្ជើញសម្ដេចធិបតីមកបំពេញទស្សនកិច្ចផ្លូវការនៅប្រ៊ុយណេនាពេលខាងមុខនេះសម្ដេចធិបតីបានឆ្លើយតបដោយវិជ្ជមានចំពោះការអញ្ជើញនេះនឹងបានអញ្ជើញព្រះចៅសូតង់មកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាវិញផងដែរនាថ្ងៃអនាគត